វាសនាមនុស្សមើលមិនឃើញមែនធ្លាប់តែជាតារាសម្ដែងដែលមានគេឈ្មោះល្បីតែពេលនេះលោកច័ន្ទរិទ្ធមេធានីធ្លាក់ខ្លួននិងបានអំពាវនាវដល់បណ្ដាប្រតិកម្មឲ្យជួយហៅលោកថតផងអតីតតារាសម្ដែងជើងចាស់លោកច័ន្ទរិទ្ធមេធានីបានលើកម្រាមដៃសំពះអំពាវនាវដល់បណ្ដាម្ចាស់ប្រតិកម្មនានាជួយហៅលោកឲ្យបានថតជាថ្មីឡើងវិញផងដើម្បីលោកមានប្រាក់ជួយដោះស្រាយជីវភាពដែលកំពុងតែជួបការលំបាកខ្លាំងនាពេលបច្ចុប្បន្ននេះត្បិតតែកំពុងរស់នៅតែម្នាក់ឯងនៅក្នុងបន្ទប់ជួលមួយកន្លែងនៅរាជធានីភ្នំពេញលោកច័ន្ទរិទ្ធមេធានីកំពុងផ្ញើវាសនារកប្រាក់តាមរយៈការរត់កង់3ដល់កញ្ចាស់មួយគ្រឿងតែមិនសូវជាកាក់កបនិងរកព្រឹកខ្វះល្ងាចស្ទើរតែដាច់បាយម្ដងម្ដងស្ថិតនៅក្នុងស្ថានភាពដ៏លំបាកនាពេលនេះតារាសម្ដែងជើងចាស់ក៏បានស្នើសុំដល់បណ្ដាម្ចាស់ប្រតិកម្មនានាមេត្តាជួយហៅរូបលោកថតផងទោះថតដាក់បណ្ដាញសង្គមរឿងខ្លីហើយសម្ដែងជាទូអ្វីក៏ដោយដើម្បីលោកអាចមានលទ្ធភាពដោះស្រាយជីវភាពប្រចាំថ្ងៃលោកច័ន្ទរិទ្ធមេធានីបានអះអាងថាបច្ចុប្បន្នលោកមានតែប្រកបមុខរបរជាអ្នករត់កង់3ដែលជាមុខរបរខ្នាតតូចសម្រាប់រោគទទួលទានសម្រាប់អាហារ3ពេលនិងដោះស្រាយទិញថ្នាំព្យាបាលជំងឺប្រចាំកាយលោកថាទោះបីកំពុងមានជំងឺទឹកនោមផ្អែមនិងជំងឺមួយចំនួនទៀតប៉ុន្តែលោកនៅតែខិតខំដោយខ្លួនឯងទាំងឈឺទាំងជាដើម្បីដោះស្រាយជីវភាពត្បិតបច្ចុប្បន្នលោករស់នៅតែម្នាក់ឯងគត់នៅក្នុងបន្ទប់ជួលមួយកន្លែងនៅរាជធានីភ្នំពេញលោកបានបញ្ជាក់ថារយៈពេល2ទៅ3ថ្ងៃនេះលោកមិនបានរត់កង់3ឡើយដោយសារតែកង់3របស់លោកខូចទាមទារការជួសជុលអស់លុយច្រើនទៅប៉ុន្មានថ្ងៃមកនេះលោកមិនអាចរកថវិកាសម្រាប់អាហារ3ពេលបាននោះទេលោកបន្តទៀតថាដោយសារគាត់អត់លុយនេះហើយពេលខ្លះឃ្លានពេកលោកបានសុំជឿនំបញ្ចុកដែលជាអ្នកស្គាល់គ្នាហូបសិនហើយពេលយប់រៀងហែវហើយគ្មានអង្ករក្នុងបន្ទប់ទៀតនោះលោកក៏ដាច់ចិត្តទៅជឿមីគេមួយកញ្ចប់នៅក្បែរបន្ទប់ជាមួយគ្នាយកមកបរិភោគដើម្បីព្រឹកឡើងចាំរកដំណោះស្រាយបន្តទៀតលោកបានបន្ថែមទៀតថាបច្ចុប្បន្នលោករស់មួយជំហានគិតមួយជំហានប៉ុណ្ណោះបើទោះបីជាលោកមានមាឌធំក៏ពិតមែនប៉ុន្តែលោកមិនមានកម្លាំងកំហែងឡើយគណៈពេលដែលអ្នកដែលមានជំងឺទឹកនោមផ្អែមដូចជាលោកប្រកាសជាបានដឹងអំពីអាការៈមួយនេះយ៉ាងណាសម្រាប់ប្រិយមិត្តសប្បុរសជនដែលមានបំណងចង់ជួយដល់អតីតតារាសម្ដែងជើងចាស់លោកច័ន្ទរិទ្ធមេធានីដែលកំពុងតែមានជីវភាពក្រលំបាកនិងកំពុងហុំព័ទ្ធដោយជំងឺប្រចាំកាយផងនោះអាចទំនាក់ទំនងមកលេខទូរស័ព្ទលោកផ្ទាល់គឺ012 567 533គូបញ្ជាក់ដែរថាលោកច័ន្ទរិទ្ធមេធានីគឺជាអតីតតារាសម្ដែងដ៏ល្បីល្បាញមួយរូបក្នុងចំណោមកំពូលតារាជើងចាស់ដែលមានដូចជាលោកទេពរិន្ទដារ៉ូលោកខៃប្រសិទ្ធលោកយុសបូវណ្ណៈលោកឧត្តមបូទីលក្ខនិងលក្ខកាលពីអំឡុងទសវត្សរ៍ឆ្នាំ80និង90បាននិយាយអំពីរូបសម្បត្តិរបស់លោកច័ន្ទរិទ្ធមេធានីគឺជាតារាប្រុសដែលមានរូបរាងសង្ហាមិនចាញ់តារាប្រុសរួមចំនួនមួយចំនួននោះឡើយបើទស្សនិកជនភាគច្រើនតែងតែចាត់ទុករូបលោកមានមុខមាត់ដូចទៅនឹងតារាហូលីវូដឥណ្ឌាអញ្ចឹងដែរ